រកាប្រាក់ហើយខ្លួនប្រាណដូចបងប្អូនមិនតែបានរស់រាំងជួសងតែលុយថ្ងៃណាក៏លុយដូចជុំពេញស្មោស្ម័គ្រតែអត់នឹកសានក្តៅជួសាយចិត្តខ្មៅមិនទៀងទាត់ទៅចិញ្ចឹមប្រុងអបាល់បោះធូស្ពងជួនអត់បានហើយសុខចិត្តធ្វើឲ្យមិនខ្ចីមាត់ព្រោះចាច់ក៏នេះប្រលឹងទៅទល់ប្រលប់ប្រអូ
ឲ្យរៀបថយចេញគឺមិនខ້ອຍទេស្រី